បាទអញ្ញាតគបិសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរយោដេលីទាំងហៃបាទចម្លែកនៅអត្ថបទដកស្រង់មកខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់អត្ថបទទី1ករណីគ្រោះថ្នាក់ចរាចរណ៍ថ្ងៃបុណ្យភ្ជុំបិណ្ឌ3ថ្ងៃកើតឡើង34លើកស្លាប់30នាក់កើន8នាក់ធៀបនឹងឆ្នាំមុនបាទប្រិយមិត្តនេះគឺតាក់ទងនឹងករណីគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសដែលសរុបតួលេខនៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌក៏ដូចជាកាន់បិណ្ឌឃើញថាមានការស្លាប់នោះដល់ទៅ30នាក់បាទកើតឡើង34ករណីបាទនៅតែច្រើនដែរបើធៀបនឹងឆ្នាំមុនកើនឡើង8នាក់បាទឃើញថាមានការកើនឡើងតែចឹងប្រិមិត្តយើងមកតាមដានលម្អិតដូចតទៅភ្នំពេញនៅថ្ងៃបុណ្យភ្ជុំបិណ្ឌរយៈពេល3ថ្ងៃគឺថ្ងៃទី1ដល់ថ្ងៃទី3ខែតុលាមជ្ឈរាជលើដងផ្លូវបានផ្ដាច់យកអាយុជីវិតមនុស្សអស់30នាក់ក្នុងចំណោមគ្រោះថ្នាក់ចរាចរណ៍ចំនួន34លើកពលគឺអ្នកស្លាប់កើនឡើង8នាក់បើធៀបនឹងឆ្នាំមុននេះបើយោងតាមអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិឧត្តមសេនីយ៍ឯកឆៃខឹមខឿនអ្នកនាំពាក្យស្នងការនគរបាលជាតិបានឲ្យដឹងថាចំពោះបញ្ហាគ្រោះថ្នាក់ចរាចរណ៍មានការថយចុះចំនួន24លើកស្មើនឹង 41% ឆ្នាំនេះឆ្នាំនេះកើតឡើង34លើកហើយឆ្នាំមុនកើតឡើង58លើកតែគួរឲ្យស្ដាយអ្នកស្លាប់ឆ្នាំនេះរហូតដល់30នាក់កើនចំនួន8នាក់បើធៀបនឹងឆ្នាំមុនឧត្តមសេនីយ៍ឯកឆៃកំខឿនបានថ្លែងថាពិធីបុណ្យភ្ជុំរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី1ដល់ថ្ងៃទី3ខែតុលាឆ្នាំ2024ស្ថានភាពសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈមានភាពល្អប្រសើរដោយប្រជាពលរដ្ឋទៅធ្វើបុណ្យតាមវត្តអារាមឬទីសក្ការៈបូជានានានិងដើរកំសាន្តតាមរមណីយដ្ឋានផ្សេងៗប្រកបដោយភាពសប្បាយរីករាយនិងសន្តិសុខល្អអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិបានលើកឡើងថាថ្ងៃពិធីបុណ្យភ្ជុំបិណ្ឌប្រជាពលរដ្ឋបានធ្វើដំណើរទៅស្រុកកំណើតជួបជុំគ្រួសាររៀបចំចង្ហាន់ទេយ្យទានទៅប្រគេនព្រះសង្ឃនៅតាមវត្តអារាម ឬតាមទីបុណ្យនិកឋានផ្សេងៗក្រំបរិយាកាសក៏ក្តៅជាពិសេសភ្ញៀវទេសចរជាតិនិងអន្តរជាតិនៅតំបន់រមណីយដ្ឋាននៅទូទាំងប្រទេសប្រមាណជាង 1,000 កោដៅប្រកបដោយការសប្បាយរីករាយគ្មានការព្រួយបារម្ភចំពោះបញ្ហាអសន្តិសុខនោះទេដោយឡែកបើយោងតាមទិន្នន័យគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកនៅទូទាំងប្រទេសចេញដោយនាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈនៃអគ្គស្នងការនគរបាលជាតិនៅថ្ងៃទី5ខែតុលាឆ្នាំ2024បានឲ្យដឹងថាគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកនៅទូទាំងប្រទេសនៅថ្ងៃទី5ខែតុលាឆ្នាំ2024នេះថាកាត់មកត្រឹមម៉ោង 14:00 នាទីនៅថ្ងៃទី4ខែតុលាឆ្នាំ2024ដល់ម៉ោង 14:00 នាទីនៅថ្ងៃទី5ខែតុលាឆ្នាំ2024គ្រោះថ្នាក់ចរាចរណ៍បានកើតឡើងចំនួន10លើកយក2លើកបណ្ដាលឲ្យមនុស្ស5នាក់បានស្លាប់រងរបួសសរុប8នាក់ស្រីម្នាក់រងរបួសធ្ងន់ចំនួន6នាក់ស្រីម្នាក់រងរបួសស្រាល2នាក់និងមិនពាក់មួកសុវត្ថិភាព8នាក់របាយការណ៍បានបញ្ជាក់ថាមូលហេតុដែលបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍រួមមានល្មើសល្បឿន4លើកស្លាប់3នាក់រងរបួសធ្ងន់2នាក់របួសស្រាល0នាក់មិនគ្រប់សិត2លើកស្លាប់ម្នាក់របួសធ្ងន់ម្នាក់របួសស្រាល2នាក់មិនប្រកាន់ស្ដាំ3លើកស្លាប់ម្នាក់រងរបួសធ្ងន់3នាក់រងរបួសស្រាល0នាក់និងស្រវឹង1លើកបាទប្រិមិត្តនេះគឺតកតឹងនឹងករណីគ្រោះថ្នាក់ចរាចរណ៍ក្នុងរយៈពេលបន់ភ្ជុំបិណ្ឌតែ3ថ្ងៃនោះទេមានអ្នកស្លាប់ដល់ទៅ30នាក់បើធៀបនឹងឆ្នាំមុនគឺកើនឡើង8នាក់បាទឃើញថាមានការកើនឡើងដូច្នេះបាទធ្វើដំណើរដោយការប្រុងប្រយ័ត្នខ្ពស់អគុណប្រិមិត្តចូលបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតទាំងនេះហើយជាមូលហេតុដែលតារាសម្ដែងដួងម៉ានិចនិងស្វាមីងាកមករៀនថតទាំងវ័យក្មេងទោះបីជាមិនសូវបង្ហាញមុខនៅក្នុងការសម្ដែងរឿងដូចមុនក្តីតែតារាសម្ដែងដួងម៉ានិចបានអះអាងថា
អ្នកនាងនៅតែស្រឡាញ់ការសម្ដែងនិងទទួលថតរឿងដដែលតែសម្រាប់រឿងភាគមិនទទួលថតនោះទេអ្វីជាការកត់សម្គាល់ទៅវ័យក្មេងក្តីដែលដួងមនិកនិងស្វាមីបានចំណាយពេលរៀនថតដើម្បីសេចក្តីសុខនៅក្នុងផ្លូវចិត្តធ្លាប់ជាតារាសម្ដែងដែលនិយមប្រើប្រាស់ជីវិតលោឆាយជាមួយនឹងការប្រើប្រាស់របស់របរទំនើបទំនើបក្តីតែក្រោយរៀបការមកតារាសម្ដែងដូម៉ានីកបានប្រែប្រួលខ្លាំងពូនាងនិងស្វាមីសុខចិត្តមកប្រើជីវិតយ៉ាងសាមញ្ញៗនៅខេត្តពិសេសបានប្រើជីវិតរស់នៅបែបស្ងប់ស្ងាត់ដោយមានការដាំដំណាំហូបផ្លែនិងបន្លែធម្មជាតិនៅលើដីលំហែផ្ទាល់ខ្លួនដែលស្ថិតនៅក្នុងខេត្តកំពតមួយវិញទៀតដូម៉ានីកនិងស្វាមីក៏បានចំណាយពេលវេលាទៅរៀនថតបង្កើនចំណេះដឹងជាពិសេសធ្វើឲ្យខ្លួនកាន់តែមានអារម្មណ៍ស្ងប់និងមានក្តីសុខផ្លូវចិត្តច្រើនជាងមុនទាំងនេះហើយដែលធ្វើឲ្យជីវិតដូម៉ានីកនិងស្វាមីអាចរស់នៅបានស្ងប់សុខនៅក្នុងជីវិតបែបអ្នកស្រែចម្ការនៅតាមបណ្ដាខេត្តដោយមិនខ្វល់ខ្វាយជាមួយនឹងការប្រណាំងប្រជែងនិងភាពហាយសូដោយមុននោះទេត្បិតឃ្លាតពីការងារសិល្បៈមួយរយៈក្តីតែដូម៉ានីកអានថានាងនៅតែស្រឡាញ់និងទទួលថតដូចមុនដដែលក្រំតែរឿងភាគមិនទទួលថតឡើយដោយសារតែអ្នកនាងចង់ចំណាយពេលវេលាជាមួយនឹងស្វាមីហេឆាតឲ្យបានច្រើនជាពិសេសជាមួយការងារដែលខ្លួនស្រឡាញ់រៀបការមួយរយៈក្តីតែតារាសម្ដែងដូម៉ានីកនិងស្វាមីពុំទាន់មានបំណងចង់យកកូនប្រឡែងនៅឡើយទេដោយសារតែចង់ប្រើជីវិតរួមគ្នាជាប្តីប្រពន្ធឲ្យបានច្រើនជារឿយៗគេតែងតែឃើញដូម៉ានីកនិងស្វាមីតែងតែចែករំលែកនៅវីដេអូដាំដំណាប់និងបែបបន្លាយបែបធម្មជាតិបង្ហាញដល់អ្នកគាំទ្រនៅលើបណ្ដាញសង្គមដែលមើលទៅពិតជាមានភាពរីករាយខ្លាំងណាស់ក្នុងនោះក៏មានមហាជនជាច្រើនចង់ប្រើជីវិតរស់នៅបែបធម្មជាតិដោយប្តីប្រពន្ធតារាសម្ដែងដូម៉ានីកថែមទៀតផងបាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅនឹងតារាសម្ដែងស្រីដូម៉ានីកអញ្ថាក្រោយពីរៀបការជាមួយនឹងស្វាមីមកបាទបើជាចង់រស់នៅបែបសាមញ្ញៗបាទហើយថែមទាំងរៀនធរបាទដើម្បីសេចក្តីសុខផ្លូវចិត្តបាទពិតជាល្អប្រសើរមែនតើអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទទាំងពីរនេះមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Daily ទៀតហើយបាទសំលឹកនៅអត្ថបទដកស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់អត្ថបទទី1សោតនីតកម្មចំថ្ងៃបុណ្យភ្ជុំធំយុវជន3នាក់ចោះលេងទឹកស្ទឹងត្រូវបានទឹកហូរគួចយកទៅបាត់ពេលនេះរកឃើញសាកសពទៅហើយបាទប្រិមិត្តនេះគឺតាក់ទងនឹងករណីហេតុការណ៍លង់ទឹកដោយសារតែចោះលេងទឹកមិនបានប្រុងប្រយ័ត្នបាទអត់ចេះហែលទឹកបណ្ដាលឲ្យលង់ស្លាប់យុវជន3នាក់បាទគួរឲ្យសោកស្ដាយមែនតើអញ្ចឹងបានថាកុំសប្បាយនឹងទឹកបាទសប្បាយខ្លាចទៅទុកណាបាទតើហេតុការណ៍ខាងលើកើតឡើងនៅណាដែរចឹងប្រិមិត្តជើងមកតាមដានលំអិតដូចតទៅខេត្តតាកែវសេចក្តីរាយការណ៍បានដឹងថាកាលពីរសៀលថ្ងៃទី2ខែតុលាឆ្នាំ2024ជាថ្ងៃបុណ្យភ្ជុំធំនៅចំណុចស្ពានកំពង់លៀសស្ថិតនៅក្នុងភូមិព្រៃលវាកើតឃុំព្រៃលវាស្រុកកបាសខេត្តតាកែវមានករណីយុវជន3នាក់បាននាំគ្នាទៅលេងទឹកស្ទឹងហើយត្រូវបានទឹកគួចយកទៅបាត់បច្ចុប្បន្ននៅសាធនិតកម្មដល់ក្រុមគ្រួសារជនរងគ្រោះទាំង3នាក់ទី1ឈ្មោះចិននូភេទប្រុសអាយុ22ឆ្នាំរស់នៅភូមិរកាឃុំស្នៅស្រុកព្រៃកបាសខេត្តតាកែវទី2ឈ្មោះមេងហៀងភេទប្រុសអាយុ20ឆ្នាំរស់នៅភូមិលេខ6សង្កាត់បឹងទៀងកង3ខណ្ឌចំការមូនរាជធានីភ្នំពេញទី3ឈ្មោះហេងមនីហៀងភេទប្រុសអាយុ20ឆ្នាំរស់នៅភូមិកោះតូចឃុំពីមជីកស្រុកកងមាសខេត្តកំពង់ចាមសេចក្តីរាយការណ៍បានដឹងថានារីសៀថ្ងៃដដែលក្រោយពីបញ្ចប់ពិធីបុណ្យភ្ជុំបិណ្ឌធំយុវជន3នាក់បាននាំគ្នាទៅលេងទឹកស្ទឹងនៅចំណុចស្ពានកំពង់លៀស្ថិតនៅក្នុងភូមិឃុំកាត់ហែកខាងលើគណៈទឹកកំពង់តែហូរខ្លាំង
ក៏បានគួចយកយុវជនទាំង3នាក់ទៅបាត់លុះមកដល់ព្រឹកថ្ងៃទី3ខែតុលាឆ្នាំ2024នេះលោកវរស្នីឯកលេងបន្លងអធិការនគរបាលស្រុកព្រៃកប្បាសបានដឹកនាំកម្លាំងអធិការដ្ឋាននគរបាលស្រុកព្រៃកប្បាសចុះតាមស្វែងរកជនរងគ្រោះទាំង3នាក់ដែលបានបាត់ខ្លួនរហូតមកដល់វេលាម៉ោង 10:46 នាទីទើបរកឃើញសាកសពជនរងគ្រោះទាំង3នាក់បន្ទាប់ពីកម្លាំងជំនាញនៃអធិការដ្ឋាននគរបាលស្រុកព្រៃកប្បាសតាមការជាមួយកម្លាំងប៉ោះនគរបាលរដ្ឋបាលព្រៃល្វីលោកមេភូមិលោកមេឃុំនិងលោកគ្រូពេទ្យឃុំបង្កើតគណៈកម្មការធ្វើការពិនិត្យនិងសន្និដ្ឋានថាជនរងគ្រោះពិតជាបានស្លាប់ដោយសារការលង់ទឹកពិតប្រាកដមែនបន្ទាប់មកកម្លាំងយើងបានប្រគល់សពជូនក្រុមគ្រួសាររៀបចំធ្វើបន្តតាមប្រពៃណីបាទប្រិមិត្តឃើញថាករណីដ៏គួរឲ្យសោកសង្រេងមែនទែនអាយុដែលមានយុវជនក្មេងៗ3នាក់បាទនាំគ្នាទៅលេងទឹកបាទបែរជាត្រូវទឹកគួចបាទបណ្ដាលឲ្យលង់ស្លាប់យ៉ាងអនាធមអគុណប្រិមិត្តសូមបញ្ជាក់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតភ្ជុះពេលទៀតនឹងវេលប្រហាប្រទេសវៀតណាមនៅក្នុងខែនេះកាលពីថ្ងៃពុធទី2ខែតុលាឆ្នាំ2024នេះទីភ្នាក់ងារអាកាសធាតុវៀតណាមបានចេញសេចក្តីព្រមានអំពីព្យុះចំនួន2ដែលនឹងកើតនៅក្នុងសមុទ្រចិនខាងត្បូងហើយមុខវេលប្រហាប្រទេសដោយនាំមកជាមួយនឹងភ្លៀងធ្លាក់ខ្លាំងនៅភាគកណ្តាលពេញមួយខែតុលាតែម្ដងខែនេះចំនួនព្យុះនៅសមុទ្រខាងត្បូងនិងផលប៉ះពាល់ដែលអាចកើតមានឡើងលើដីគោកនៃប្រទេសវៀតណាមគឺខ្ពស់ជាងកម្រិតមធ្យមជាងឆ្នាំមុនលើពីនេះសីតុណ្ហភាពជាមធ្យមនៅទូទាំងប្រទេសក្នុងខែតុលានេះគឺខ្ពស់ជាងកម្រិតមធ្យមលើឆ្នាំមុនពី 0.5 ទៅ 1 អង្សាសេផងដែរតក្កិននឹងភ្លៀងធ្លាក់នៅភាគកណ្តាលនៃប្រទេសវៀតណាមបរិមាណទឹកភ្លៀងសរុបក្នុងតំបន់នោះអាចខ្ពស់ជាងកម្រិតមធ្យមជាងឆ្នាំមុនពី 10 ទៅ 30% មិនត្រឹមតែប៉ុណ្ណោះទីភ្នាក់ងារអូតូនិយមបានប្រមាណថាជួបកូរន្ទះទូទាំងប្រទេសក៏អាចនាំមកនៅខ្យល់គួចផ្លេចបន្ទោព្រិលនិងខ្យល់កន្ត្រាក់ផងដែរកាលពីខែមុនព្យុះចំនួន2បានបោកនៅតំបន់សមុទ្ររួមមានព្យុះទីហ្វុងយ៉ាកជីបានវាយប្រហារខេត្តគន់នីងទីក្រុងហៃផុងកាលពីថ្ងៃទី7ខែកញ្ញាកន្លងទៅព្យុះទីហ្វុងនោះបាននាំនៅខ្យល់បោកបក់យ៉ាងកាចចាហាវនិងបណ្តាលឲ្យភ្លៀងធ្លាក់ខ្លាំងទឹកជំនន់ជាប្រវត្តិសាស្ត្រនិងបំណាក់ដីដែលបំផ្លិចបំផ្លាញភាគខាងជើងនៃប្រទេសកើតមុនត្រឹមថ្ងៃទី27ខែកញ្ញាព្យុះទីហ្វុងគ្រោះទឹកជំនន់និងបំណាក់ដីជាបន្តបន្ទាប់បានឆក់យកអាយុជីវិតមនុស្សចំនួន318នាក់គណៈមនុស្ស1975នាក់ផ្សេងទៀតរងរបួសរីឯ26នាក់ផ្សេងទៀតបានបាត់ខ្លួនទន្ទឹមនឹងនោះផ្ទះប្រហែល282,000ខ្នងនិងសាលារៀន1755ខ្នងត្រូវរងការខូចខាតចំណែកស្រូវចំការនិងដំណាំរួមទាំងដើមឈើហូបផ្លែទីដីប្រមាណ285,000ហិកតាត្រូវបានទឹកជន់លិចនិងបំផ្លិចបំផ្លាញបាទប្រិមិត្តឃើញថាប្រទេសវៀតណាមនឹងទទួលរងខ្យល់ព្យុះចំនួន2ថែមទៀតក្នុងអំឡុងខែតុលានេះអាចនឹងធ្វើឲ្យភ្លៀងបាទបក់បោកកាន់តែខ្លាំងបាទអញ្ចឹងទេទឹកជំនន់កាន់តែឡើងខ្លាំងអគុណប្រិមិត្តជួយបញ្ចប់នៅអត្ថបទទាំងពីរនេះជាទីមេត្រី